ជាប្រសាទដ៏ថ្លៃថ្លាថ្លៃថ្នូរដែលយើងគោរពនៅពេលថ្មីនេះប្រជាពលរដ្ឋបានអញ្ជើញទៅជ្រើសរើសតំណាងរបស់លោកនៅតាមមូលដ្ឋានហើយគឺជ្រើសរើសមេឃុំចៅសង្កាត់ក្រុមប្រឹក្សាប្រជាពលរដ្ឋនៅមូលដ្ឋានលោកមានបញ្ហាដូចជាបញ្ហាកសិកម្មបញ្ហាព្រៃឈើបញ្ហាអត្តសញ្ញាណប័ណ្ណបញ្ហាលិខិតកំណើបញ្ហាផ្លូវថ្នល់លក្ខណៈនឹងយល់ឃើញថាជាការត្រឹមត្រូវណាស់យើងប្រជែងប្រជាប្រិយភាពដោយទៅបម្រ
ទីក្រុងភ្នំពេញបានចាប់ផ្ដើមដំណើរការដោះលែងមន្ត្រីសមាគមអាត់ហុកចំនួន4រូបនិងមន្ត្រីកោះចោលមួយរូបហើយ ក្រោយមានការដោះលែងមន្ត្រីសមាគមអាត់ហុកចំនួន4រូបនិងមន្ត្រីកោះចោលមួយរូបហើយនោះលោកធុនសរាយប្រធានសមាគមអាត់ហុកបានសាទរចំពោះបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិករបស់ខ្លួនដែលមានសេរីភាពក្នុងការជួបជុំគ្រួសាររបស់ពួកគេវិញតែយ៉ាងណាលោកធុនសរាយអះអាងថាការដោះលែងនេះមិនទាន់បានផ្ដល់សេរីភាពពេញលេញដល់អ្នកទាំង5នៅឡើយទេខណៈដែលរឿងក្តីក្តាំងរបស់ពួកគេនៅមិនទាន់បញ្ចប់នៅឡើយ តាមរយៈคลิปวิดีโอមួយនៅលើបណ្ដាញសង្គម Facebook លោកធុនសរាយបានថ្លែងពីក្រៅប្រទេសដែលចង់ឃើញតុលាការក្រុងភ្នំពេញទម្លាក់ការចោទប្រកាន់ទាំងស្រុងទៅលើបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិកសមាគមអាត់ហុកទាំង5រូបនេះដើម្បីឲ្យពួកគេមានសេរីភាពពេញលេញក្នុងការបំពេញតួនាទីរបស់ខ្លួនឡើងវិញសូមស្ដាប់ប្រសាសន៍របស់លោកធុនសរាយចឹងខ្ញុំស្វាគមន៍សូមអំពាវនាវឲ្យស្ថាប័នមានសមត្ថកិច្ចជាពិសេសតុលាការលោកនឹងធ្វើការសម្រេចឲ
ហើយខ្ញុំមានសេចក្តីសង្ឃឹមថានឹងមានការសម្រេចនេះ នៅពេលដល់ក្រុមថ្មុកនេះបាទសូមបញ្ជាក់ថាមន្ត្រីសមាគមអាត់ហុកបួនរូបរួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមមនីព្រមទាំងអគ្គលេខាធិការរងកោជបមួយរូបគឺលោកនីចារ្យាត្រូវបានតុលាការក្រុងភ្នំពេញសម្រេចដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីល្ងាចថ្ងៃទី23/9មិថុនាក្រោយពីឃុំខ្លួនពួកគេអស់រយៈពេលជាង1ឆ្នាំ មន្ត្រីអាត់ហុកបួនរូបត្រូវបានតុលាការចោទប្រកាន់ពីបទសុំកំនិតសោកបានសាក់សីព្រះប៉ុនតនឹងសំណុំរឿងក្តីស្នេហារវាងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនាងខំចន្ទរាទីហើយស្រីមុំគូអកតសម្គាល់ថាក្រោយមានការដោះលែងមន្ត្រីទាំង 5 រូបហើយនោះគេសង្កេតឃើញថាសហគមន៍ជាតិនិងអន្តរជាតិរួមទាំងគណៈបក្សនយោបាយបានសម្ដែងការសាទរហើយបានរំពឹងថាការដោះលែងនេះនឹងជួយបន្ធូរបន្ថយបរិយាកាសនយោបាយនៅក្នុងប្រទេសកម្ពុជាមុនការបោះឆ្នោតជាតិឆ្នាំ 2018 ខាងមុខព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ ព័ត៌មានអន្តរជាតិ ងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយមពីមនុស្សជិត 4 សែននាក់បានចម្លៀសពីទីក្រុងម៉ារវីប្រទេសហ្វីលីពីន
ប្រជាពលរដ្ឋជិតបួនសែននាក់បានបង្ខំចិត្តភៀសខ្លួនចេញពីទីក្រុងម៉ារវីសិននៅភៀសកាន់ត្បូងប្រទេសហ្វីលីពីនកន្លែងដែលមានការប្រយុទ្ធគ្នារវាងក្រុមសកម្មប្រយុទ្ធជ្រុលនិយមនិងទាហានរដ្ឋាភិបាលនេះបាត់តាមមន្ត្រីនិយាយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017ទន្ទឹមនឹងមានការជម្លៀសប្រជាពលរដ្ឋកាន់តែច្រើនទៅរស់នៅមជ្ឈមណ្ឌលភៀសខ្លួនក៏មានការព្រមានពីការផ្ទុះនៅជំងឺផ្សេងៗនិងការប៉ះទង្គិចផ្លូ
ដែលមានប្រជាជនរស់នៅក្នុងក្រុងទេដែលបង្ខំចិត្តចាក់ចេញក៏ប៉ុន្តែក៏មានប្រជាជនរស់នៅក្នុងសហគមន៍ជុំវិញនោះផងដែរលោកលីសាម៉ាសូថាមនុស្សចំនួន339,340នាក់បានចាក់ចេញហើយនៅក្នុងនោះគឺមនុស្សចំនួន7ម៉ឺន3រយ80នាក់ បានជំនះទៅរស់នៅមជ្ឈមណ្ឌលគ្រប់គ្រងដោយរដ្ឋាភិបាលចំនួន73កន្លែងហើយចំណែកអ្នកផ្សេងទៀតគឺទៅរស់នៅជាមួយសាច់ញាតិនេះបើយោងតាមតួលេខរបស់នាយកដ្ឋានសុខាភិបាលភាពសង្គមអ្នករស់នៅក្នុងមជ្ឈមណ្ឌលជំនះខ្លះកំពុងតែកើតមានជំងឺផ្សេងៗហើយជំងឺដែលមានការព្រួយបារម្ភគឺជំងឺសើស្បែកនិងជំងឺរលាកក្រពះហើយមន្ត្រីផ្ដល់សេវាផ្នែកសុខភាពកំពុងតែព្យាយាមគ្រប់គ្រងកុំឲ្យជំងឺកើតឡើងកាន់តែច្រើនជាមួយគ
ដោយសាររងការប៉ះពាល់ពីការប្រយុទ្ធយោងតាមដំណឹងពីក្រសួងសុខាភិបាលលោកជូនហ្កាល់បានបានឲ្យដឹងថាមនុស្សចំនួន26នាក់ដែលជម្លៀសពីទីក្រុងម៉ារវីបានស្លាប់នៅក្នុងមន្ទីរពេទ្យដោយសារជំងឺខុសៗគ្នាប៉ុន្តែលោកបដិសេធមិននិយាយលម្អិតជុំវិញបញ្ហានេះទេទីក្រុងម៉ារវីដែលចាត់ទុកថាជារដ្ឋធានីរបស់ក្រុមមូស្លីមបានក្លាយជាទីតាំងប្រយុទ្ធរវាងកងទ័ពរដ្ឋាភិបាលនិងក្រុមសកម្មប្រយុទ្ធស្និទ្ធនឹងក្រុមរដ្ឋអ៊ីស្លាមកាលពីថ្ងៃទី23ខែឧសភារយៈពេលជាង1ខែនេះគឺរដ្ឋាភិបាលបានដាក់ពង្រាយយន្តហោះចម្បាំងនិងរថភៀដដែកប្រើប្រាស់ដើម្បីកំទេចក្រុមសកម្មប្រយុទ្ធចាប់តាំងពីការប្រយុទ្ធចាប់ផ្ដើមគឺមនុស្សជាង400នាក់ហើយបានស្លាប់ខណៈក្រុមសកម្មប្រយុទ្ធនៅបន្តគ្រប់គ្រងផ្នែកខ្លះនៃទីក្រុងម៉ារាវីនៅឡើយព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺអង្គការសហប្រជាជាតិបានទទូចឲ្យសហភាពអឺរ៉ុបជួយសម្រាលបន្ទុកអន្តរប្រវេសន៍អ៊ីតាលីបន្ទាប់ពីអ៊ីតាលីផ្ដល់សញ្ញាអាសន្នគម្រាមបិទកំពង់ផែលែងទទួលជនចំណាកស្រុកនិងជនភៀសខ្លួនរីកាព័ត៌មាននេះជូនដោយអ៊ុនសុកឡាទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិបានជំរុញឲ្យអឺរ៉ុបជួយអ៊ីតាលីដែលកំពុងតែជួបវិបត្តិអន្តរប្រវេសន៍ធ្ងន់ធ្ងរនិងទាមទារឲ្យអន្តរជាតិចូលរួមដោះស្រាយដើម្បីទប់ទល់នឹងការកើនឡើងចំនួនជនចំណាកស្រុកនេះបើតាមអង្គការសហប្រជាជាតិមានជនអន្តរប្រវេសន៍រាប់ពាន់នាក់បានធ្វើដំណើរឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេមកដល់ឆ្នេរប្រទេសអ៊ីតាលីការអំពាវនាវរបស់ទីភ្នាក់ងារអង្គការសហប្រជាជាតិដូចនេះគឺធ្វើឡើងខណៈអ៊ីតាលីស្ទើរតែអស់លទ្ធភាពក្នុងការទទួលជនអន្តរប្រវេសន៍តទៅទៀតហើយបើតាមទូលេខដែលផ្សាយដោយសារព័ត៌មានសង្ហបុរី Channel New Asia ឲ្យដឹងថាទីតាំងសម្រាប់ទទួលជនភៀសខ្លួនប្រមាណ 72,000 កន្លែងបានពេញអស់ទៅហើយកាលពីសប្តាហ៍មុនអ៊ីតាលីបានគម្រាមបិទកំពង់ផែឈប់ឲ្យទូកជនអន្តរប្រវេសន៍ចូលចតតទៅទៀតប្រសិនបើគ្មានប្រទេសណាអើពើជួយសម្រាលបន្ទុករបស់ខ្លួនតាមរយៈការបែងចែកជនអន្តរប្រវេសន៍ពាក់ព័ន្ធនឹងបញ្ហានេះរដ្ឋមន្ត្រីមហាផ្ទៃបារាំងអាល្លឺម៉ង់និងអ៊ីតាលីក៏នឹងជួបពិភាក្សាគ្នានៅប្រទេសបារាំងនាថ្ងៃអាទិត្យដើម្បីពិភាក្សារកមធ្យោបាយជួយទីក្រុងរ៉ូមគួរជម្រាបជូនថាកាលពីសប្តាហ៍មុនជនចំណាក់ស្រុកនិងជនភៀសខ្លួនប្រមាណ 12,600 នាក់បានធ្វើដំណើរមកដល់ឆ្នេរសមុទ្រប្រទេសអ៊ីតាលីគិតចាប់តាំងពីដើមឆ្នាំនេះគឺមនុស្សចំនួន 83,650 នាក់បានធ្វើដំណើរតាមសមុទ្រមកដល់ប្រទេសអ៊ីតាលីគឺកើនឡើងជិត 20% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមតួលេខដែលបង្ហាញដោយអង្គការសហប្រជាជាតិហើយបើតាមការសន្និដ្ឋានគឺមនុស្សជាង 2,000 នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែជួបគ្រោះថ្នាក់អំឡុងពេលធ្វើដំណើរឆ្លងកាត់សមុទ្រមកកាន់តំបន់អឺរ៉ុបនៅដើមឆ្នាំ2017នេះជនភៀសខ្លួននិងជនចំណាក់ស្រុកខាងលើគឺភាគច្រើនធ្វើដំណើរមកពីប្រទេសអ៊ីរ៉ាក់ស៊ីរីដើម្បីគេចពីការធ្វើទុកបុកម្នេញដោយសង្គ្រាមនិងក៏មានដែរមកពីអាហ្វ្រិកដើម្បីស្វែងរកជីវិតរស់នៅល្អប្រសើរនៅអឺរ៉ុបខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VAYO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776 60
ចាប់ប្រិមនស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដល់ខណ្ឌសុធានិយមពីអ្នកសេដ្ឋកិច្ចថាការចាប់បញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាប៉ះពាល់សេដ្ឋកិច្ចគួរឲ្យបារម្ភនិងបន្តមកទៀតគឺជានីតិសិភើមួយសប្ដាហ៍ដែលរៀបចំជូនដោយចែនសុជាតានិយមពីសិភើកំណត់កិច្ចជាតិ102សប្ដាហ៍
7ឈឹមទឹកអមតៈលើកឡើងថាចង់ជួយបរិស្ថានត្រូវកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកដោយចាប់ផ្ដើមពីខ្លួនឯងបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់រដ្ឋាភិបាលថ្ងៃប្រកាសអនុវត្តច្បាប់ថ្មីដែលផ្ដន់ទារទោសពីនៃជាប្រណ្ដាពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួឬជួយលាក់បាំងពលករខុសច្បាប់ឲ្យធ្វើការក្រៅពីច្បាប់ថ្មីនេះដាក់ឲ្យអនុវត្តពលករខ្មែរជិត 2,000 នាក់ហើយបានគេចខ្លួនឬត្រូវបានតម្រូវថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកព្រំដែនប៉ោយប៉ែតដំណឹងនេះអ្នកសេដ្ឋកិច្ចបានសម្ដែងក្តីបារម្ភជាខ្លាំងបារម្ភព្រោះការសម្រោគរត់ចេញនិងបញ្ជូនចេញយ៉ាងគំហុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិសេដ្ឋកិច្ចគ្រួសារពលករទាំងនោះដែលពួកគាត់បានខ្ចីបុលធនាគារដើម្បីយកសហុយមករកការងារធ្វើនៅប្រទេសថៃចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅក្នុងរយៈពេល5ថ្ងៃហើយដែលអាជ្ញាធរថៃសម្រុកចាប់បញ្ជូនពលករខ្មែរខុសច្បាប់ឲ្យត្រឡប់មកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP បានឲ្យដឹងថាពលករខ្មែរជិត 2,000 នាក់បានគេចខ្លួនឬត្រូវបានតម្រួតថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតតាមការបញ្ជាក់ពីអាជ្ញាធរក្រុងប៉ោយប៉ែតឲ្យដឹងថាពលករខ្មែរដែលថៃចាប់បញ្ជូនមកកម្ពុជាវិញក្នុងមួយថ្ងៃមួយថ្ងៃចន្លោះពី200ទៅ400នាក់អាជ្ញាធរបញ្ជាក់ថាមូលហេតុដែលអាជ្ញាធរថៃបញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាវិញគឺដើម្បីឲ្យធ្វើឯកសារបញ្ជាក់សិនមុននឹងអនុញ្ញាតឲ្យចូលទៅធ្វើការនៅប្រទេសថៃនោះវិញការចាប់បញ្ជូនពលករខ្មែរខុសច្បាប់យ៉ាងគំហុកនេះគឺបន្ទាប់ពីរដ្ឋាភិបាលយោធារបស់ថៃបានប្រកាសអនុវត្តច្បាប់ថ្មីដោយផ្តន្ទាទោសពីនៃជាប្រាក់និងដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួលឬលាក់បាំងពលករខុសច្បាប់ឲ្យនៅធ្វើការពិនិត្យលើស្ថានភាពនេះវាជាបន្ទុកបន្ថែមមួយទៀតដល់រដ្ឋាភិបាលកម្ពុជាដែលត្រូវគិតគូរលើយន្តការបង្កើតឲ្យមានទីផ្សារការងារក្នុងស្រុកចំណុចនេះអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលយល់ថាយន្តការ2ដែលរដ្ឋាភិបាលត្រូវធ្វើគឺយន្តការរយៈពេលខ្លីនិងយន្តការរយៈពេលវែងយន្តការរយៈពេលវែងគឺរដ្ឋាភិបាលត្រូវតេទៀងឲ្យមានការវិនិយោគឲ្យបានច្រើនដើម្បីបង្កើតការងារជូនប្រជាពលរដ្ឋឯយន្តការរយៈពេលខ្លីរដ្ឋាភិបាលត្រូវបង្កើតការិយាល័យផ្ដល់លិខិតឆ្លងដែនឲ្យបានច្រើនទាន់ពេលវេលាឲ្យបានច្រើនទាន់ពេលវេលានិងក្នុងតម្លៃថោកមិនល្អទេណាគឺជារឿងមួយដែលប៉ះពាល់ជាអវិជ្ជមានដល់សេដ្ឋកិច្ចយើងក៏ដូចជាប្រជាពលរដ្ឋព្រមទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៀតថាបងប្អូនមួយចំនួនក្រុមចំណូលនៅប្រទេសថៃដើម្បីសងគេបាទអញ្ចឹងវាជាដំណឹងមិនល្អមួយសម្រាប់ប្រទេសកម្ពុជាយើងដំណោះស្រាយល្អបំផុតគឺមានតែចូលយ៉ាងណាតាក់ទាញឲ្យមានការបណ្ដាក់ពិនវិនិយោគឲ្យបានច្រើនជាពិសេសខាងក្រុមហ៊ុនបរទេសជាដំណោះស្រាយរយៈពេលវែងបាទចំពោះដំណោះស្រាយរយៈពេលខ្លីខ្ញុំយល់ថារដ្ឋាភិបាលគួរផ្តល់លិខិតឆ្លងដែនឲ្យបានច្រើនតរពេលទៅដល់បងប្អូនយើងពីព្រោះថៃមិនមែនគេមិនត្រូវការពលករទេគ្រាន់តែគេមិនចង់ឲ្យមានការទៅស្រុកគេដោយគ្មានលិខិតឆ្នាំអ្វីទាំងអស់គេហៅថាការឆ្លងដែនខុសច្បាប់បាទគេពិបាកគ្រប់គ្រងបាទអញ្ចឹងគួរបង្កើតការិយាល័យផ្តល់លិខិតឆ្លងដែនឲ្យបានច្រើនតាមខេត្តសំខាន់សំខាន់បាទហើយវាល្អមែនទែនគឺវាប្រាក់តិចតួចបាទណាលោកច័ន្ទសុផលក៏ផ្ដល់អនុសាសន៍ដល់ពលករខ្មែរទាំងអស់ពិសេសពលករដែលចំណាក់ស្រុកខុសច្បាប់គួរស្វែងរកការងារក្នុងស្រុកបើទោះជាការងារក្នុងស្រុកជាទូទៅទទួលបានកម្រៃពលកម្មទាបប៉ុន្តែវាមានសុវត្ថិភាពជាងការប្រថុយប្រថានទាំងខុសច្បាប់ឯចំណូលជួនកាលទូទាត់ទៅមិនលើសខ្វះគ្នាប៉ុន្មាននោះទេ
ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃកាលពីថ្ងៃទី1កក្កដាបានអំពាវនាវដល់ពលករខ្មែរទាំងអស់ឲ្យរក្សាភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារកំពុងពិភាក្សាជាមួយអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃនោះ ប៉ុន្តែយ៉ាងណារដ្ឋាភិបាលថៃបានសម្រេចកែសម្រួលការអនុវត្តបទបញ្ញត្តិក្នុងការគ្រប់គ្រងពលករបរទេសហើយដោយផ្អាកការចាប់បញ្ជូនចេញជាបណ្ដោះអាសន្ននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកនិងការផ្សាយព័ត៌មានរបស់ប្រទេសថៃ បន្ថែមពីលើនេះដែរក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានឲ្យចាត់វិធានការទប់ស្កាត់នៅរាល់ការជួលម៉ោងវត្ថុផ្សាយជ្រើសរើសពលករខ្មែរទៅធ្វើការនៅបរទេសដោយគ្មានច្បាប់អនុញ្ញាតចេញពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរ នេះបើយោងតាមលិខិតរបស់ក្រសួងការងារស្នើទៅក្រសួងព័ត៌មានកាលពីថ្ងៃទី30ខែមិថុនា ក្រសួងការងារបានបញ្ជាក់លើលិខិតស្នើទៅក្រសួងព័ត៌មានថាកន្លងមកមានក្រុមហ៊ុននិងជនខិលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានពីការជ្រើសរើសពលករទៅធ្វើការនៅបរទេសពុំមានភាពស្មោះត្រង់និងបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកនៅតាមបណ្ដាខេត្តយល់ខុសនិងចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះ តេតងនឹងការទប់ស្កាត់កុំឲ្យមានការធ្វើចំណាក់ស្រុកដោយខុសច្បាប់នេះដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី30មិថុនាបានដាក់វិធានការឲ្យបិទច្រករបៀងខុសច្បាប់ទាំងខ្សែ13កន្លែងលោកបានណែនាំដល់សមត្ថកិច្ចដែលឈរជើងនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងខេត្តបន្ទាយមានជ័យត្រូវតែចូលរួមលុបបំបាត់ឲ្យអស់រាល់ច្រករបៀងខុសច្បាប់តាមខ្សែបន្ទាត់ព្រំដែន ព្រោះរយៈពេលកន្លងមកគឺពលករខ្មែរបានចំណាក់ស្រុកដែលឆ្លងដែនខុសច្បាប់តាមរយៈមេខ្យល់ទៅធ្វើការនៅប្រទេសថៃរួមទាំងការនាំទំនិញកិច្ចពន្ធចូលមកកម្ពុជាទៀតផងសូមបញ្ជាក់ថាតួលេខក្រៅផ្លូវការឲ្យដឹងថាពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងមិនស្របច្បាប់គឺជិត 1,000,000នាក់ដោយមិនទាន់រាប់បញ្ចូលពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសផ្សេងក្រៅពីប្រទេសថៃនេះផងទេ នីតិសិភៅ1មួយសប្តាហ៍សិភៅដែលមានចំណងជើងថាកំណត់គិតជាតិ១០០ទស្សនៈនយោបាយរបស់លោកកឹមសុខនិងចេញផ្សាយក្នុងពេលឆាប់ៗខាងមុខនេះដែលគ្រោះនឹងបោះពុំចំនួន10,000ក្បាលសិភៅនេះរៀបរៀងដោយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងក្នុងគបំណងក៏ត្រាគោលគំនិតស្នេហាជាតិរបស់លោកកឹមសុខព្រមទាំងបំផុសស្មារតីកូនខ្មែរឲ្យមានកំណត់គិតជាតិទូយ៉ាងដោយលោកបណ្ឌិតកែមលីនិងលោកកឹមសុខ នៅយូរទេប្រហែលជាខ្ទង់រយៈពេល2-3ថ្ងៃទេហ្នឹងយើងនឹងអាចបោះពុំបានហើយអញ្ចឹងមានន័យថាយើងបានរៀបរៀងមកជាយូរណាស់មកហើយប៉ុន្តែគាត់មានកម្រិតចង់ជួយជាតែអញ្ចឹងខ្ញុំត្រូវតែរៀបរៀងទុកឧទាហរណ៍ថាបើសិនជាដល់ដំណាក់កាលមួយយើងគិតថាគួរតែបោះពុំក្នុងការចែកផ្សាយគឺយើងនឹងបោះពុំចែកផ្សាយទៅដល់បងប្អូនសាធារណជនតែបានតែមានអ្វីខ្លះដែរនៅក្នុងសភានេះសភានេះគឺបាននិយាយសរុបទៅគឺដោយសារតែសភានេះគឺវាមានន័យ
nhiều bài nhưng sự cung mà bỏ hàng công chi chẳng nắng vì cầm phong tài
ក្នុងដំណាក់កាលមួយណាទី2នៅក្នុងហ្នឹងក៏មានមិនត្រឹមតែមាននយោបាយរបស់សង្គមកម្ពុជាទេវាថែមទាំងមានដំណោះស្រាយខ្លះៗប៉ុន្តែទោះបីជាយ៉ាងណាយើងគួរធ្វើការគាត់សង្កត់ថាទស្សនៈរបស់គាត់នេះមិនមែនមានលក្ខណៈបែបវិទ្យាសាស្ត្រស្រាវជ្រាវដូចជាសភាលោកមន្តការដែរទេបាទគ្រាន់តែជាទស្សនៈមួយដែលគាត់ បានទៅសេឡាងដើម្បីជាដំណោះស្រាយសម្រាប់ជាតិមួយទៀតគឺអ្វីដែលសំខាន់បំផុតសភៅលោកកំសុកនេះគឺមានលក្ខណៈរបៀបជាការលើកទឹកចិត្តមានន័យថាគាត់បង្រៀនឲ្យយើងហ្នឹងស្រឡាញ់ជាតិយ៉ាងម៉េចយើងត្រូវលះបង់ដើម្បីជាតិយ៉ាងម៉េចយើងគួរតែមានដំណោះស្រាយយ៉ាងម៉េចដើម្បីឲ្យជាតិយ៉ាងហ្នឹងមានការរីកចម្រើនចូលរួមមន្តទេគ្នានិងរួមគ្នាក្នុងជាតិខ្មែរតែមួយហ្នឹងគឺគាត់ថាតែពីខនសាចង់អប់រំហើយនឹងបណ្ដុះនៅ
ខ្ញុំសូមជម្រាបជូនដែរថាក្នុងរឿងដែលយើងបោះពុំសភៅលោកមិនត្រូវការមលៃក៏មិនខុសពីការបោះពុំសភៅលោកកំសក់ ដែលយើងកំពុងតែធ្វើហ្នឹងដែរគឺចំណុចទី1គឺយើងចង់ក្រងហើយនឹងកត់ត្រានៅស្នាដៃក៏ដូចជាគំនិតអ្នកដែលគាត់មានកំនិតស្នេហាជាតិហ្នឹងណាគាត់មានវិរសាចង់ជួយជាតិគាត់មានកំនិតស្នេហាជាតិគាត់មានវីរភាពហ្នឹងយើងចង់កត់ត្រាហ្នឹងទុកដើម្បីឲ្យបងប្អូនជាប្រវត្តិហ្នឹងគាត់ដែលបានស្ដាប់ហើយគាត់បានមើលហើយជាពិសេសគឺអាចបន្តដល់កូនចៅជំនាន់ក្រោយទៀតដោយសារអីដោយសារតែពីមុនមកគឺយើងតែងតែធ្លាប់ឃើញថាក៏មានអ្នកស្
ទីពីរក្នុងគោលដៅដើម្បីលើកទឹកចិត្តដល់គាត់ខ្លួនឯងដែលជាអ្នកលះបង់ដើម្បីប្រទេសជាតិហ្នឹងគឺមានន័យថាទោះបីជាគាត់ជាប់ពន្ធនាគារក៏ដោយគាត់ស្លាប់ក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់ក៏មានអ្នកជួយលើកទឹកចិត្តគាត់យ៉ាងហោចណាស់ក៏អ្វីដែលគាត់ បានធ្វើបាននិយាយហើយបានកឹកមកហ្នឹងគឺនឹងត្រូវលាតដាងឲ្យបានសបស្រាយទៅដល់បងប្អូនប្រជាពលរដ្ឋចំណុចទី3ហ្នឹងគឺជាការដាស់ស្មារតីដាស់អារម្មណ៍ដល់បងប្អូនប្រជាមិត្តជាពិសេសបងប្អូនជនរួមជាតិមួយចំនួនដែលមានចិត្តស្នេហាជាតិហ្នឹងបីដូចភ្លើងជាបានអញ្ចឹងមានន័យថាបើសិនជាអត់មានអ្នកណាជួយរំលឹកគាត់អត់មានអ្នកណាដាស់តឿនគាត់គាត់បានតែមកប្រើមកព្រឹកហ្នឹងគឺថាចប់ទៅអត់មានបន្តអីទៅខាងមុខទៀតទេអញ្ចឹងការដែលយ
cắt tạm bậc cách con ai chỉ bậc chỉ bờ rạt nên cua tài thôi cái thang làm bậy chìm hai chấm nước trong cai mi tiền cái lão mắc cái đời xa tầm miền bằng ôn mà chấm đuôn đại quạt sna khi mà bạn đấy làm bậy khi mà bạn bọc bùm tập hào chẳng có đôi chỉ hào dùng đất cam lấy là dân bạn bọc bùm hay dân bạn phơi cà chấm mùi năng sao mà cùng sầm toàn để sập bàn vàng khăm ai nữa là dân bọc bùm pì khăm ai nữa có bằng ôn đang không được gặp thế quạt sna xong này thay nhưng mà tiếc là nó pê là nó pu dân sai khi nào bị phiêu vô bài mình nhận ở bà rang quạt bàn cho nhà chức cam nó có miền kề sna xong mà khi ông đi bờ biển bị sna đại bị cô cũng đã bỏ qua đây mà hay vận tải sập phao nó cũng sập từ sáu có dương miền đấy sang thái tràn trên lục bù rồi ôm biển sai rồi tiệt quạt sna xong mà dưới người đi bờ biển tết sna đại na để quạt sna chiết quạt sna chiết trong đằng tạt quạt nó cất đây khá hay quạt miền bị thi sa na khá là con cá chui chiết bà tam nên xem đắng lúc bị tú cứ chia con sa to là bắt lục cam lây hơi nơi bề đại lục cam lây từ tôi mở nắp tiếp tới các bạn tiếp chạm nơi sẽ hơi chỉ xa tay được bao quát làng. Sơm rắp lô cầm sọc vấn nhưng mình đơn tha lục bị tú miên tầm nẹt tầm đòn ở vây té các bạn tay lục cầm sọc vấn cái cầm bùn ta chọc không được nông quan thì người kia mình chẳng. Chả hơi ta ca chọn con nơi cùng đặt được bao quát chia sự hơi đi lang tai miên ca chôn pro bị lục cầm sọc luôn anh to đại thế. Bà tạm bắt tới muốn được bong lái cứ giờ mình đang được phía xa cho mới qua thế và sơm bay ta lục đặt cam lấy ca để nấu ru hắn cứ dừng thọp là và hạ ba bị tít đã đại dương chọn còn sập thở bỏ quạt tục giống đó anh ta còn mình miền ca điệp chọn thôi chỉ là cái nạp bật quạt đấy thì pí chấm pu lục cầm sọc nó cứ quạt còn mình bàn ba bảy dương rồi xe đấy anh ta để xa thì dương miền chậm mũi dương chọn thà lực cầm cá ứng hay có đôi chia sát tham phía sau hai nâng phong quạt từ rồng nâu cầm pơ và dùng từ thoa mà dùng luôn đại đầu ní quạt nó không quân này kia nó là gì chẳng khi ông có bàn cho cơ thà pê và liền ní cứ chia pê và liền mỗi đại xã xóm đại cù tại dương bị chân sập hai nâng máu làm bay chỉ ca lực chặt đó quá hai cứ chỉ cả đa ra mong ông chịu rồi phòng được chứ nhóm các bạn xong à nhà bị quát quát cả vô pro mấy cả xa tối hay tao mới gọi các bạn đặt miếng đai và đo sức ao dương ta miếng ca chui ở bên thăm từ lời cả bọc bông sai sự phơi như đai thế cả bọc bông sự phơi này lực này cứ dương mình bàn làm pìa và nhiều thả bị ca bị bằng bồn bị chịu rồi là thế cứ dương bỏ để xa tại dương
ខ្លួនឯងខ្លះហើយនឹងយើងខ្ចីលុយគេខ្លះបាទដើម្បីបោះពុំហើយសង្គមថាដល់ពេលដែលយើងបានដើរមកនៅវិញមកគឺយើងអាចសងលោកគាត់វិញបានបាទក្នុងគម្រោងតើនឹងបោះពុំប្រមាណកបាលដែរសម្រាប់ចែកផ្សាយដំបូងឡើយយើងគិតថាបោះពុំត្រឹមតែ5000កបាលទេប៉ុន្តែដោយសារឥឡូវនេះយើងឃើញថាបងប្អូនជាប្រវត្តិគាត់អាចគ្រប់គ្រងច្រើនប៉ុន្តែក៏យើងមិនហ៊ានធានាថានឹងអាចយ៉ាងម៉េចយ៉ាងម៉ាដែរក្នុងការលក់លឿនលក់លឿនដូចគឺក៏យើង
ខ្ញុំបាទសូមជម្រាបសួរ នៅក្នុងសមាគមជួយនៅក្នុងក្រុមអីចឹងណាបាទក៏ប៉ុន្តែបញ្ហានេះវាស៊ីសងទៅនឹងយើងពិភាក្សាគ្នាថាតើយើងបោះពុំហើយយើងនឹងបែងចែកតាណាខ្លះប៉ុន្តែអ្វីដែលសំខាន់បំផុតដែលចង់បងប្អូនកលេសមើលហ្នឹងគឺនៅក្នុងមូលនិធិសង្គមកំសុកហ្នឹងក៏បងប្អូនដឹងស្រាប់ហើយថាបងប្អូនបន្តិចលោកជាអ្នកដែលទទួលបន្ទុកអញ្ចឹងតែប៉ុន្តែយើងបោះពុំហ្នឹងមិនមែនចេតនាបំណងក្នុងការថាកាប់យកសម្រាប់ទៅក្រុមខ្លួនឯងសម្រាប់ខ
cái hào thang cầm lang cài chặt nó gọi dân tao tự chui qua đây. Chà, trong mấy giây pi cả bà ra mình bỏ lưu bị tù với đại chiến nhà riêng riêng gọi được chỉ cho các đoàn mình sẽ phải đi tại một đoàn mình ống. Cả lão máu sẽ phải được bỏ lưu cam lấy đại miền ca cho các đoàn chỉ cầm. Chà, xem đẹp cả bọc bông say đối chiếu miền ca tị tiên tha nâng miền ca vừa chỉ một căn từ lời sẽ phải nâng chắc. Xem ra sẽ phải lúc cầm sọc như vậy ta lưu bị tù miền ca bà ra mình chẳng bạch đấy. Tại tôn thì nâng អាជីវកម្មមានសំខាន់ហើយសំខាន់បងប្អូនត្រូវតាមដានមើលអំពីសកម្មភាពរបស់យើងជាទូទៅបើយើងនិយាយថាធ្វើអាជីវកម្មខ្ញុំគាត់ថាវាមិនខុសហើយក៏វាមិនត្រូវទាំងអស់ដែរជាទូទៅខ្ញុំឧទាហរណ៍ណាដូចថាខ្ញុំឃើញនារីម្នាក់គាត់ល្អទស្សនៈគាត់ល្អអញ្ចឹងណាហើយខ្ញុំឃើញថាបើសិនជាខ្ញុំទៅសេផលមកក្បាលទៅមានគេគ្រប់គ្រងច្រើនបាទខ្ញុំចង់បោះពុំសភៅនឹងរលួយបោះពុំសភៅនឹងលក់វាសនាដៃរបស់ខ្ញុំហើយគាត់អនុញ្ញ
ai cho lôi đạn của bào hiếm và hay lụa tới vì vì ở khi mà thà viện mình khỏi bà vậy thì còn một cái tầm khăn mình phát đôi dương đang cả lò mà hơi thà cô đa và dương cứ dương chọn chui sầm cùng và sân và dương ở miền thảo vì ca không cái ca nghề xem xem thế thôi vì ca nghề xem xem thế giờ mình ai thôi bà này à con người tự chân thì sầm đôi trong cài là bao nhiêu nhóm ta lúc người tu miền là vậy trong ẩm tiêu nhiều ở bên thèm tiệt trung bình sập hơi cùng đất cất chiết một lần tất nạn là bao nhiêu cơm sống đi chả là số một con chúng ba đã chuyển lại điểm toán có số mà អរគុណចំពោះការគ្រប់គ្រងកន្លងមករបស់បងប្អូនជនជាតិទាំងក្នុងនិងក្រៅទាំងដែលតែងតែគ្រប់គ្រងស្នាដៃហើយយើងបោះជាមួយនឹងសមាគមសម្ព័ន្ធសិទ្ធិបញ្ញវន្តខ្មែរហ្នឹងរបស់លោកដឹកការឡៃហ្នឹងគឺឲ្យបន្តមកទៀតខ្ញុំក៏សូមថ្លែងអរគុណដល់បងប្អូនដែលជួយគ្រប់គ្រងសិទ្ធិផលិតកម្មសុខដែលនឹងបោះពុំឆាប់ឆាប់ហ្នឹងឲ្យសូមឲ្យបងប្អូនហ្នឹងកុំគិតអវិជ្ជមានអីទៅលើរូបលោកកុំសុខឬមួយក៏អ្នករៀបរៀងផ
ឯងសិក្សាដែរក៏ប៉ុន្តែយ៉ាងហោចណាសូមបងប្អូនមើលជារួមថានៅក្នុងការផ្សាយនៅគំនិតទស្សនៈរបស់មនុស្សដើម្បីឲ្យជាមនុស្សដែលគិតជាតិនឹងជារឿងមួយដែលសំខាន់ហើយដែលគំនិតនេះគឺជាអាហារបំពន់គួរក្បាលយើងដើម្បីយើងនឹងមានការគិតជាតិជាមុនយើងត្រូវចងចាំថាប្រសិនបើយើងមិនបានគិតជាតិមិនបានស្រឡាញ់ជាតិទេទោះបីយើងរៀនចេះដឹងយើងរៀនខ្ពង់ខ្ពស់ហើយយើងខ្លាចជាអ្នកមានសទ្ធាយ៉ាងណាប្រសិនបើយើងអត់មានជាតិក៏យើងមិនអាចរស់នៅបានដែរអរគុណណាស់លោកវិទូដែលបានចាជម្រាបជូននៅភាសាយ៉ាងក្បោះក្បាយជុំវិញសៀវភៅគំនិតគិតជាតិ100ទស្សនៈដែលជាសៀវភៅនិយាយពីទស្សនៈសង្គមនយោបាយដែលជារបស់លោកកឹមសុខនេះចាអរគុណបាទសូមអរគុណបាទយុវជនប្រចាំសប្តាហ៍ជានិស្សិតនៅសាកលវិទ្យាល័យមួយក្នុងរាជធានីភ្នំពេញយុវជនឈឹមទឹកអមតៈបានលើកឡើងពីក្តីកង្វល់របស់ខ្លួនអំពីផលប៉ះពាល់នៃដបថង់ផ្លាស្ទិកទៅលើបរិស្ថាននៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុវយោយុវជនរូបនេះអះអាងថាក្នុងសង្គមដែលគេកំពុងតែរស់នៅនេះពុំសូវមានការយកចិត្តទុកដាក់លើបរិស្ថានឡើយដូច្នេះគេក៏បានសម្រេចចិត្តធ្វើមានការផ្លាស់ប្ដូរតាមរយៈការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនិងការចែករំលែកអំពីបញ្ហានេះជាមួយអ្នកដទៃទៀតជាបន្តសំស្ដាប់បទសម្ភាសន៍រឿងអឿនភេរាជាមួយយុវជនឈឹមទឹកអមតៈនៅក្នុងនាទីយុវជនប្រចាំសប្ដាហ៍ដូចតទៅជាដំបូងអាចជួយណែនាំខ្លួនខ្ញុំឈ្មោះឈឹមទឹកអមតៈជាសិស្សនិស្សិតឆ្នាំទី2នៅសាកលវិទ្យាល័យ
ភូមិព្រៃផ្នែកខាងអសសង្ឃលេហើយអាយុ19ឆ្នាំហ្នឹងអរគុណច្រើនខ្ញុំឃើញសារចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គម Facebook របស់អមតៈដែលមានការកពូតតាក់ទងជាមួយនឹងការប្រើប្រាស់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនិងចែកមេឃទៅលើបញ្ហានេះជាមួយនឹងអ្នកដទៃទៀតអាចជួយបញ្ជាក់បន្ថែមពីអ្វីដែលអមតៈបានចែកមេឃនៅលើបណ្ដាញសង្គមនេះបាទសម្រាប់ការកាត់បន្ថយផ្លាស្ទិកហ្នឹងកាលពីមុននិយាយទៅតាំងពីដើមមកមុនអត់សូវចាប់អារម្មណ៍រឿងបាក់ឋានឬក៏ប្រើប្រាស់ផ្លាស្ទិកហ្នឹងបានទេដល់ពេលតាមប្រហែលបាន2ឆ្នាំចុងក្រោយមកការរបៀបថាការរបៀបថាប្រើប្រាស់ផ្លាស្ទិករបស់ខ្ញុំកាន់តែថយចុះដោយសារតាំងខ្ញុំចូលរៀនឡើងសកលវិទ្យាល័យមកខ្ញុំចាប់ផ្ដើមរបៀបស្គាល់មនុស្សហើយនឹងយល់នៅរបៀបថា environment មួយដែលគេឲ្យតម្លៃទៅលើបរិស្ថានហើយនឹងការកាត់បន្ថយការប្រើប្រាស់នឹងដល់ពេលហ្នឹងទៅខ្ញុំចាប់ដើមផ្លាស់ប្ដូរខ្លួនខ្ញុំទៅតាមបរិស្ថានហ្នឹងហើយចាប់ដើមកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកដូចជាឈប់ប្រើរបៀបដូចថាដបទឹកញ៉ាំធម្មតាសុខចិត្តយកដបដែកយកមកប្រើវិញហើយមួយវិញទៀតកម្មវិធីនៅក្នុងសាលាភាគច្រើនកម្មវិធីដូចជា iPhone Clean Up Day ហ្នឹងខ្ញុំតែងទៅចូលរួមរហូតព្រោះថាដោយសារតែកម្មវិធីហ្នឹងហើយបាទខ្ញុំចាប់ដើមវាមានអារម្មណ៍ថាចង់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកព្រោះថាការប្រើប្រាស់ផ្លាស្ទិកវាធ្វើឲ្យបរិស្ថានយើងកាន់តែកំថយទៅហើយវាធ្វើឲ្យប៉ះពាល់ដល់បរិស្ថានខ្លាំងបាទពីណាបានចូលរួមកម្មវិធី clean up day នៅ Apple នឹងជួយជំរាបពីកម្មវិធីនឹងលម្អិតអឺដើម្បីអីហើយមានអ្នកចូលរួមនៅពេលដែលយើងបានចូលរួមយើងបានទទួលបានអ្វីខ្លះពីកម្មវិធីអូខេកម្មវិធីនឹងគឺប្រសំខាន់ទៅលើការសម្អាតនិយាយទៅបើនិយាយនេះទៅគឺថាសម្អាតបរិស្ថាននៅក្នុងសាលា iPhone នឹងហ្មងដល់ពេលហ្នឹងទៅកម្មវិធីហ្នឹងយើងដើរសម្អាតហើយយើងនឹងមានរបៀបជាសេមីណាមួយនៅក្នុង hall ដែលគេនិយាយអំពីផលប៉ះពាល់នៃការប្រើផ្លាស្ទិកយើងចង់និយាយអំពីការ motivate ឲ្យយុវជននិងសិស្សសាលាទាំងអស់ឲ្យនាំគ្នាកាត់បន្ថយការប្រើផ្លាស្ទិកហ្នឹងបាទធ្វើជាប្រចាំហ្មងសាលារាល់ឆ្នាំធ្វើរាល់ឆ្នាំលើកនេះដូចជាលើកទី10ជាងតែដឹង10ប៉ុន្មានដែរបាទបាទបាទអាចជួយចែកមលែកពីសកម្មភាពសង្គមជាពិសេសសកម្មភាពដែលអមតៈក៏បានចូលរួមកន្លងមកណាក៏បានចូលរួមកម្មវិធីខ្លះដែរជាមួយការចែកមលែកទៅកាន់និរតីទៅលើបញ្ហាហ្នឹងយ៉ាងដូចដូចភាគច្រើនចូលរួមកម្មវិធីតែនៅក្នុងសាលាឬក៏កម្មវិធីតូចតូចផ្សេងៗបាទជុកឡោមកធ្លាប់បានណែនាំទៅកាន់ទីទៀតថាតើចំពោះការប្រើប្រាស់ផ្លាស្ទិកមានប៉ះពាល់អីខ្លះធ្លាប់បានដែលធ្លាប់ប្រើភាគច្រើនមិត្តភក្តិហើយភាគច្រើនមិត្តភក្តិពេលពួកគាត់ទិញទឹកឬក៏ទិញអ្វីមួយអញ្ចឹងគាត់តែងតែចង់បានថង់ឬក៏សាយូឬក៏អីច្រើនតែពេលទៅពេលខ្ញុំទៅទិញមួយគាត់អីចឹងទៅពេលគាត់យកអញ្ចឹងខ្ញុំតែប្រាប់គាត់ថាបាច់យកច្រើនពេលដបទឹកអីហ្នឹងកាន់បានអត់ចាំបាច់ដាក់ថង់ទេអីចឹងទៅជួយប្រាប់ជួយប្រាប់គាត់រហូតទៅយូរទៅគាត់ចាប់ដើមធ្វើតាមដែរព្រោះថាខ្ញុំពេលទិញឯងម្ដងម្ដងគេឲ្យថង់ខ្ញុំតែងតែអត់យកថង់អត់យកអីដល់ពេលទៅខ្ញុំចេះតែលក់ធ្វើចឹងរហូតទៅមិនភ័យអឹមឃើញចិត្តខ្ញុំរបៀបថាពួកគាត់អត់គិតថាខ្ញុំនឹងជួឬក៏មិនអីគាត់គិតថាអូខេគេធ្វើយ៉ាងទៅធ្វើដែរតាមគេដែរទៅអញ្ចឹងទៅនឹងវាមួយអាចជួយតបឋានបានប៉ុណ្ណឹងដែរបាទបាទឃើញថាមែនតើទៅសកម្មភាពហ្នឹងដូចជាមិនជាសកម្មភាពចាំបាច់តែចូលរួមសកម្មភាពធំធំទេនេះជាសកម្មភាពទូចទូចប្រចាំថ្ងៃរបស់យើងអាចជួយសកម្មភាពបានបានយល់ថាតើអាសកម្មភាពរបស់ហ្នឹងវាអាចជួយអ្វីបានច្រើនទៅដល់សង្គមឬជាជួយការកាត់បន្ថយការប្រាក់អំបើយើងនិយាយអំពីសង្គមកម្ពុជាយើងឥឡូវហ្នឹងចាំអាសកម្មភាពទូចទូចហ្នឹងវាអត់ impact ច្រើនហ្មងទៅលើអាការជួយបរិស្ថានតែវាជាចំណែកយ៉ាងណាក៏វាជាចំណែកមួយដែរវាគ្រាន់បើជាងអត់ធ្វើសោះដែរព្រោះថានៅមានអ្នកច្រើននៅមានអ្នកនៅក្នុងប្រទេសកម្ពុជាយើងច្រើនដែលអត់ទាន់យល់ពីថាការប្រើប្រាស់ផ្លាស្ទិកវាប៉ះពាល់ដល់បរិស្ថានមិនខ្លះហើយការបោះចោលសំរាមនៅតាមផ្លូវបោះអីហ្នឹងវាប៉ះពាល់ដល់បរិស្ថានមិនខ្លះឯងពួកគាត់អត់ទាន់ដឹងឯងដល់ពេលទៅយើងអត់ចាំបាច់ទៅមានកម្មវិធីណាបើកកម្មវិធីធំអីណាតើបានគេដឹងយើងអាចចាប់ផ្ដើមពីខ្លួនយើងហើយនឹងមិត្តភក្តិរបស់យើងអ្នកនៅជុំវិញខ្លួនយើងដោយការឈប់ប្រើប្រាស់ផ្លាស្ទិកដូចជាអត់យកថង់អត់យកសាយូអញ្ចឹងទៅហើយយើងកាត់បន្ថយការប្រើប្រាស់ដបទឹកផ្លាស្ទិកហ្នឹងយើងអាចបង្វែរមកប្រើដបដែកដបអាលុយញ៉ូមអីហ្នឹងវិញទៅវាជាចំណាយតូចមួយប៉ុន្តែគ្រាន់តែវាគ្រាន់បើជាអាការប្រើប្រាស់អញ្ចឹងទៅវាកាត់បន្ថយម្ដងតិចទៅគ្រាន់តែថាវាអាចកាត់បន្ថយអស់ហ្មងទេគ្រាន់តែថាវាអាច
decrease ឯការប្រើប្រាស់បានច្រើនដែរបាទអញ្ចឹងសម្រាប់អមតៈយល់យ៉ាងបាច់ដែរថាអ្នកនៅជុំវិញខ្លួនដែរបានឃើញកន្លងមកពួកគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏អត់ទេហើយវាតិចតួចឬក៏ភាពច្រើនដែរគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏មានកម្រិតនៅឡើយនៅមានកម្រិតនៅឡើយព្រោះថាភាពច្រើនអត់សូវទោះបីជួនកាលទោះបីពួកគាត់ឃើញអញ្ចឹងហើយក៏គាត់នៅតែដូចថាអាចទម្លាប់មួយដែលថាគាត់នៅតែប្រើហើយជួនកាលដល់ពេលយើងដល់ពេលគាត់មានអាកំណត់មួយផ្នែកកំណត់មួយដែលគិតថាបើគាត់ធ្វើអត់យកកន្ថងអត់យកក៏អត់ប្រើផ្លាស្ទិកអញ្ចឹងទៅគេគិតថាគាត់នឹងជួឬក៏គាត់នឹងចេះតែនេះតាមគេរបៀបហ្នឹងទៅគាត់អត់ហ៊ានរបៀបថាខ្លាចការជួយទៅលើពួកគាត់ដល់ពេលហ្នឹងទៅគាត់អត់ហ៊ានរបៀបថាធ្វើអ្វីដែរផ្លៃឬក៏ change ពីអ្វីដែលគាត់ធ្លាប់ធ្វើដល់ពេលហ្នឹងទៅអ្នកប្រើនឹងមានច្រើនមិនតែអ្នកដែលគាត់ដឹងអំពីបញ្ហាហ្នឹងក៏គាត់អាចកាន់ធ្វើបានច្រើនខ្លះដែរបាទបាទអរគុណច្រើនសារជាចុងក្រោយអមតៈមានអ្វីជួយចែកលេខទៅកាន់យុវជនក៏ដូចជាអ្នកដទៃទៀតដែលបានចូលរួមស្ដាប់នៅពេលនេះគាត់អាចធ្វើអ្វីបានខ្លះហើយចំពោះការចូលរួមថែរក្សាបរិស្ថាននិងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកជាសាររបស់ខ្ញុំចុងក្រោយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាថាបរិស្ថានអត់ចាំបាច់ត្រូវមានតើយើងខាងសិក្សាអ្នកបរិស្ថានឬក៏យើងអ្នកបរិស្ថានហ្មងឯងបានអាចការពារបរិស្ថាននឹងបានព្រោះថាសូម្បីតែយើងអត់ប្រើប្រាស់ថង់ផ្លាស្ទិកឬក៏អត់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក៏វាអាចជួយដល់ការជួយដល់បរិស្ថានបានដែរអត់ចាំបាច់ត្រូវយើងនឹងបង្កើតកម្មវិធីឬក៏យើងនឹងធ្វើអ្វីមួយដល់ធំដុំមួយគ្រាន់តែអត់យកថង់គាត់និយាយកាត់បន្ថយការប្រើប្រាស់ដបទឹកផ្លាស្ទិកហ្នឹងក៏វាអាចជាចំណែកមួយក្នុងការជួយបរិស្ថានបានដែរបាទអរគុណច្រើនអមតៈដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុ VAYO អរគុណបាទជំរាបលាបាទអរគុណលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់ VTV Video បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់ VTV Video ទាំងអស់សូមអរគុណនិងសូមជម្រាបលា